សួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយអញ្ចឹងថ្ងៃនេះខ្ញុំមាន Oppo មួយដើមទៀតហើយជាមួយនឹង Oppo A12 អញ្ចឹងរូបរាងរបស់គេគឺស្ទើរប៉ុណ្ណឹងណាប៉ុន្តែបើយកទៅប្រើប្រាស់មកល្មមទិញឲ្យចាស់ចាស់អីក៏ល្មមប្រើណាព្រោះអីវ៉ាន់យកទៅមានសបកមាន screen មានហាងសាកទៅហ្មងណាហើយចង់ដឹងថាតម្លៃប្រមាណអញ្ចឹងឥឡូវមុននឹងដឹងតម្លៃបងប្អូនមើល spec របស់វាទាំងអស់គ្នាណាOK អញ្ចឹងដូចបងប្អូនបានឃើញអញ្ចឹង RAM 3 memory 32 GB Oppo A12 ណាសម្រាប់អេក្រង់របស់គេគឺ smooth អត់មានតាក់អត់មានអីទេសម្រាប់កាមេរ៉ារបស់គេOK កាមេរ៉ារបស់គេគឺច្បាស់កាមេរ៉ារបស់គេគឺច្បាស់ណាស់បងប្អូននេះនៅប៉ុណ្ណេះបងប្អូនមកល្មមទួយកបានហើយសម្រាប់កាមេរ៉ាមុខ OK កាមេរ៉ាមុខក៏ច្បាស់ដែរអានេះខ្ញុំតេស្តឲ្យហើយថ្មកាន់ដំណើរការទាំងអស់មិនថា SIM Wi-Fi ទេគឺមួយអែមហើយខ្ញុំតេស្តជាមួយនឹងបទចម្រៀងហើយ4 5នាទីទៅស្រក1%ណាចឹងថ្មរបស់វាកាន់ណាហើយការសាកថ្មសាកអីគឺមួយអែមសម្រាប់ Oppo A12 នេះខ្ញុំលក់តម្លៃវា30ដុល្លារ120,000ណាបងប្អូនយកទៅមានជាមួយនឹងឆ្នាំងសាកសបក screen សម្រាប់ Oppo A12 នេះមកនៅមកល្មមប្រើបងប្អូនណាមើល Facebook, YouTube, TikTok អីចាស់ចាស់លេងមួយអែមឲ្យកូនក្មេងក៏បានដែរហើយសម្រាប់បងប្អូនដែលត្រូវការអាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទរបស់ហាងគឺលេខនេះOK បងបងអាចទំនាក់ទំនងតាមលេខហ្នឹងមកហើយសម្រាប់ Facebook វិញបងប្អូន chat មក Facebook មួយនេះនេះសម្រាប់ Facebook ហាងបងប្អូនអាច chat មក Facebook មួយហ្នឹងមកណាOK អញ្ចឹងសម្រាប់បងប្អូនដែលចង់ដឹងព័ត៌មានបន្ថែមអាចទំនាក់ទំនងមក chat សួរបាន OK អញ្ចឹងវីដេអូនេះមានតែប៉ុណ្ណឹងទេយើងនឹងជួបគ្នានៅវីដេអូក្រោយទៀត។